Hello, សួស្តីប្រិមត្តទាំងអស់គ្នាពិសេសពុកម៉ែបងប្អូនសុភីបរិយសុភីនារីលេឌីនិងជែនតលមិនដែលតែងតែតាមដានគ្រប់គ្រងនៅព្រមានបច្ចេកវិទ្យាវត្តឡប់ជួបគ្នាសាច់ជាថ្មីជាមួយខ្ញុំបាទវិលវ៉ាន់នៅក្នុងវីដេអូថ្មីថ្ងៃនេះខ្ញុំមកនាំប្រិមត្តទាំងអស់គ្នាទៅនិយាយអំពីស្មាតហ្វូនតម្លៃបង្គួរក្រោមពីរយដុល្លារជំនាន់ថ្មីរបស់ Realme គឺជា Realme 10 4G អញ្ចឹងវាបានប្រកាសចេញជាផ្លូវការហើយនៅលើទីផ្សារប្រទេសឥណ្ឌាក៏ដូចជាប្រទេសជប៉ុនផងដែរ អញ្ចឹងដោយសារតែវាជាស្មាតហ្វូនដែលមានតម្លៃធូរក្រោមពីរយដុល្លារអញ្ចឹងលក្ខណៈសម្បត្តិខាងក្រៅខាងក្នុងរបស់វាគឺមិនសូវជាអែមប៉ុន្មានទេប៉ុន្តែសម្រាប់ការឌីហ្សាইনរូបរាងខាងក្រៅរបស់វាគឺស្អាតម្យ៉ាងបងប្អូនគឺរាងរបស់វាគឺស្ដើងស្លីមក៏ដូចជាគែមសងខាងរបស់វាហ្នឹងគឺជ្រុងដូចជា iPhone 12 ហើយមានកម្រិតបង្ហាញ វិញដំណើរការដោយជីប្រភេទហេលីយូជីកៅសិបប្រាំបួនជាមួយអ៊ីនធឺណិតត្រឹមតែ4G ប៉ុណ្ណោះបងប្អូនអញ្ចឹងវាមិនមែនជាកម្លាំងម៉ាស៊ីនដកខ្លាំងកប់អីទេប៉ុន្តែយើងអាចយកវាទៅលេងហ្គេមក្រាហ្វិកតូចក្រាហ្វិកធំបានដែរទោះបីជាមិនស្មូតកប់ក៏អាចកុំដល់យើងបានមកឆ្ងាញ់ដែរសម្រាប់ផ្នែកកាមេរ៉ាវិញបងប្អូនវាឌីហ្សាញទម្រង់កាមេរ៉ាបែបរង្វង់លូពីក្របពីលើនិងខាងក្រោមជាមួយកាមេរ៉ាគោលគឺទំហំ 50 មីកាពិកសែលអាចថតវីដេអូកម្រិត 18 និង 30 ហ្វ្រេមតែប៉ុណ្ណោះសម្រាប់ផ្នែកកាមេរ៉ាខាងមុខគឺមានមួយគ្រាប់ជាលែនទម្លុះអេក្រង់មានទំហំ 16 មីកាពិកសែលអាចថតវីដេអូ 18 ដូចគ្នាអញ្ចឹងសម្រាប់ផ្នែកកាមេរ៉ាខាងមុខខាងក្រៅរបស់វាគឺមិនសូវជាខ្លាំងប៉ុន្មានទេបងប្អូនមកល្មមសម្រាប់ស្មាតហ្វូនតម្លៃក្រោម 200 ដុល្លារគឺមានកាមេរ៉ាប្រភេទធំៗនេះបងប្អូនវាមិនអន់ពេកហើយក៏មិនល្អពេកដែរហើយយើងធ្វើការថតម
ាក់ថ្មល្បឿនលឿន 33W ហើយសាក់ថ្មតាមរយៈអរុនគូលប្រភេទ Type C អញ្ចឹងវាល្អដែរបងប្អូនថ្មទំហំធំសាក់ថ្ម 33W ប៉ុណ្ណេះគឺមិនសូវជាស្ទុះប្រមាណទេបងប្អូនល្បាក់ខ្ទង់1ម៉ោងឬក៏ក្រោម1ម៉ោងអីគឺពេញបឹបហើយបងប្អូនអាចធ្វើការប្រើបានមួយថ្ងៃពេញតែម្ដងសម្រាប់ថ្មរបស់ Smartphone Realme អញ្ចឹងមិនអីនោះទេសម្រាប់ទូរស័ព្ទដៃនេះហើយសម្រាប់បច្ចេកវិទ្យា security ឬក៏ដោះសោគេប្រើប្រាស់ជាមួយនឹង Face ID សម្រាប់ scan មុខឬមួយក៏ប្រភេទ Touch ID ដែលយើងអាចធ្វើការ scan ជាមួយប៊ូតុងចាក់សោនៅខាងទូរស័ព្ទដៃអញ្ចឹងវាល្អដែរបងប្អូនសម្រាប់បងប្អូនដែលចូលចិត្តការ scan មុខក៏ដូចជាការ scan ដៃអីហ្នឹងអញ្ចឹងវាមានជាមួយនឹង sensor ចំនួន 2-3 អញ្ចឹងទៅសម្រាប់ប្រព័ន្ធគូត 3.5 mm ក៏មានដែរនៅលើ smartphone នេះហើយសម្រាប់ជម្រើសពណ៌របស់វាគឺវាមានចំនួន3ពណ៌គោលគឺប្រភេទពណ៌ទឹកមាសកាត់ពណ៌សនិងពណ៌ប្រភេទខៀវស្រាលមួយទៀតគឺជាប្រភេទពណ៌ខ្មៅកាត់ពណ៌ប្រភេទអញ្ចឹងទៅអញ្ចឹងក្នុងមួយពណ៌របស់វាគឺគេធ្វើការកំបាញ់កាត់3-4ពណ៌ផ្សេងទៀតប្រមិតអញ្ចឹងគឺតំណងខ្លាំងមែនទែនវាដេញភ្លើងបានស្អាតក៏ដូចជាមើលទៅគឺទំនើបខ្លាំងមែនទែនជាមួយនឹងប្រភេទផ្លាស្ទិកនៅក្នុងខាងក្រៅរបស់វាគឺវាកាត់ពណ៌ផ្សេងផ្សេងគ្នាយ៉ាងលយតែម្ដងអញ្ចឹងសម្រាប់លក្ខណៈសម្បត្តិរបស់ smartphone នេះគឺវាមិនសូវជាល្អប្រមាណទេបងប្អូនសម្រាប់ spec ប៉ុន្តែសម្រាប់តម្លៃប៉ុណ្ណេះគឺវាសមរម្យដែរសម្រាប់បងប្អូនដែលជា fan របស់ក្រុមហ៊ុន Realme អញ្ចឹង Realme 10នេះគឺរូបរាងរបស់វាខាងក្រៅស្អាតជាមួយអេក្រង់មកទទួលយកបានប៉ុន្តែសម្រាប់ម៉ាស៊ីនឬក៏ចំណុចកាមេរ៉ាអីគឺមិនសូវជាល្អប្រមាណទេ